ព័ត៌មានកម្សាន្ត update today សូមស្វាគមន៍ ក្រុមរំរ ாம் MGM គឺជាក្រុមរំរ ாம் ទី2ខ្ល้ายជាម្ចាស់ពានលំដាប់ពិភពលោកឆ្លងកាត់ការបញ្បង្ហាញសមត្ថភាពដ៏អស្ចារ្យនៅក្នុងចំណោមការបញ្បង្ហាញទេពកោសលពិសេសពិសេសជាច្រើនប្លែកៗពីគ្នាទីបំផុតគណៈកម្មាធិប្រឡងទេពកោសលលំដាប់ពិភពលោក Cambodia vs Thailand រដូវកាទី3ក៏បានរកឃើញម្ចាស់ជិលីភីហើយគឺបានទៅលើក្រុមរំរ ாம் MGM ដែលជាក្រុមរំរ ாம் ទី2ហើយទទួលបានជិលីភីបន្ទាប់ពីក្រុមរំរ ாம் The King គឺជាក្រុមរំរ ாம் ដែលទទួលបានពានរង្វាន់នៅក្នុងរដូវកាទីទី2 តត្តភាពនៃកម្មវិធីនៅក្នុងវគ្គបដិប្រទក្រោមអធិបតីភាពដែលកំពុងពួរពីអៃដាមណេតភត្រារដ្ឋមន្ត្រីក្រសួងពាណិជំនះអ្នកអកញាអឹងឆៃងូនអគ្គនាយកនិងជាស្ថាបនិកក្រុមហ៊ុនហងមីក្រុមរួមទាំងថ្នាក់ដឹកនាំនៃក្រុមហ៊ុន Red Bull ដែលជាក្រុមហ៊ុនលក់ភេសជ្ជៈពើកំពុងកូជុលនិងវត្តមានតាសិកជនជាច្រើនទៀតបានបញ្បង្ហាញពីអារម្មណ៍រំភើបសប្បាយរីករាយចំពោះការបង្រៀនសមត្ថភាពនៅលើឆាកពិតជាផ្លៃផ្នែករំសាយអារម្មណ៍ ជាលទ្ធផលនៅក្នុងចំណោមការបង្ហាញសមត្ថភាពនៃបែកភិបតាំង8ក្រមម្ចាស់ជិលិភីបានទៅលើក្រម MGM ដែលទទួលបាននៅប្រាក់រង្វាន់100លានរៀលនិងភេសជ្ជៈកោជលចំនួន40កេសដល់ដៃបែកភិប7ក្រមផ្សេងទៀតដែលមិនបានជិលិភីទទួលបានទឹកប្រាក់ក្នុងមួយក្រម4លានរៀលពីអគ្គនាយកទូរទស្សន៍ហងមាននិងភេសជ្ជៈ5កេសពីក្រុមហ៊ុន Red Bull មជ្ឈមណ្ឌលបពវកញ្ញាចក្រវាលឆ្នាំ2023លេខធ្លោ7ចំណុចសំខាន់ទីបញ្ខំរជ្ជនីក្រុមមជ្ឈមណ្ឌលបពវកញ្ញាចក្រវាលលេខទី72នៅក្នុងឆ្នាំ2023ដែលបានធ្វើឡើងនៅក្នុងប្រទេស El Salvador គឺបានរកឃើញមជ្ឈមណ្ឌលពុតប្រកាសហើយគឺជាបពវកញ្ញាមកពីប្រទេស Nicaragua ដែលមានវ័យ23ឆ្នាំកម្ពស់1.80គឺជាប៉ៃខនិរិទ្ធដែលមានសមត្ថភាពខ្លាំងអាចឈ្នះបពវកញ្ញាបានចំនួន83ប្រទេស អាចិប២ក្រោយខ្នងនៃវិថីបវរកញ្ញានាង Chinese Palassis ដែលជាតារា model នៃជាពិធីការនីដល់ល្បីល្បាញនៅក្នុងប្រទេសលើពីនេះទៅទៀតនាងគឺជាបកគលម្នាក់ដែលលេចធ្លោក្នុងសកម្មភាពសង្គមជាច្រើនក្នុងការការពារសិទ្ធិមនុស្សផងដែរនៅក្នុងការប្រកួតការពារម្សិលមិញនេះ Chinese គឺមាន7ចំណុចសំខាន់សំខាន់ដែលធ្វើឲ្យនាងជោគជ័យនៅក្នុងនោះរួមមានទី1គឺភាពស្រស់ស្អាតពីធម្មជាតិរបស់នាងដែលគ្មានឆ្លងកាត់ការវះកាត់ទី2ភាពឆ្លាតវៃនិងសមត្ថភាពនៃក្នុងការតស៊ូមតិឆ្លើយតបសំណួរដែលមានទំនុកចិត្ត ពូតែងតែរំលេចចេញនៃការយល់ដឹងនាងជាសកលទី3ការតស៊ូមតិនៅក្នុងការផ្ដោតនូវសិទ្ធិអំណាចដល់ស្ត្រីនិងសហគមន៍ក្រីក្រនាងមានកម្រងលក្ខអត្តនៅក្នុងការប្រឌុះផ្ដាំធ្វើឲ្យមានឥទ្ធិពលវិជ្ជាមាននៅក្នុងសង្គមទី4ការយល់ដឹងស៊ីជម្រៅពីប្រវត្តិសាស្ត្រវប្បធម៌របស់ប្រទេសខ្លួនទី5ភាពអត់ធ្មត់តស៊ូគ្រប់ឧបសគ្គនៅក្នុងជីវិតតែបង្រៀនភាពរឹងមាំការតាំងចិត្តនៅមុខមហាជនទី6ភាពស្មោះត្រង់រកពីរៀបសារនៃការប្រស្រ័យទាក់ទងជាមួយអ្នកដទៃនិងទង្វើដ៏ល្អបំផុត ទី7ទំនុកចិត្តមុនស្នេហ៍អកបកិរិយានៅស្ញាំញញឹមរួមតាំងចំណេះដឹងធ្វើទៅកណៈទស្សនាឲ្យមានការចាប់អារម្មណ៍ខ្លាំង។ដូច្នោះសម្រាប់បបေါ်កញ្ញាចក្រវาลតំណាងឲ្យប្រទេសកម្ពុជាយើងវិញបើទោះបីជានាងមិនទទួលបានជោគជ័យនៅក្នុងលំដាប់ប្រងណាមួយក្ដីក៏ប៉ុន្តែបបေါ်កញ្ញាចនសតិមាគឺបានឆក់យកបេះដូងប្រជាពលរដ្ឋកម្ពុជាឲ្យស្រឡាញ់ឥតតាមរយៈការមើលឃើញពីភាពប្រឹងប្រែងរបស់នាង។រុកឃើញដៃសពនិមិត្តដែលមានអាយុកាលជាង500ឆ្នាំ។ អ្នកបុរាណវិទូមួយក្រុមបានរកឃើញដៃសពនិមិត្តដែលមានអាយុកាលដល់ទៅជាង500ឆ្នាំមកហើយដៃសពនិមិត្តដែលមានអាយុកាលជាង500ឆ្នាំត្រូវបានអ្នកបុរាណវិទូរកឃើញនៅឯភូមិខាងត្បូងនៃប្រទេសអាល្លឺម៉ង់នៅក្នុងពេលដែលមានការសង្សាន្តមួយការពីរដូវក្តៅកន្លងទៅ យោងតាមការសិក្សាស្រាវជ្រាវបានបញ្ជាក់ថាដៃសពនិមិត្តនេះធ្វើអំពីដាច់នៅក្នុងមជ្ឈឹមសម័យដែលជាកម្មសិទ្ធិរបស់បារោះម្នេញដែលមានវ័យពី30ទៅ50ឆ្នាំហើយដែលបានស្លាប់នៅអំឡុងឆ្នាំ1450ឬឆ្នាំ1620បើយោងតាមលទ្ធផលនៃការស្រាវជ្រាវបញ្ជាក់ទៀតថាមនុស្សជាច្រើនអ្នកការពីសម័យនោះបានបាត់បង់អវយវៈដោយសារតែផ្នែកសង្គ្រាម នឹងចំនួនផ្សេងផ្សេងទៀតដែលបានកាត់ឡើងជាបន្តបន្តសម្ដេចថាដៃសបអនុមិត្តប្រហាជា50កាលពីសម័យនោះត្រូវបានក្រុមអ្នកបរាវិទូរកឃើញនៅក្នុងតំបន់អឺរ៉ុបកណាល់សម្អង្គលោកអ្នកដែលបានទស្សនាព័ត៌មានកំសាន្ត Update to day